ខ្ញុំសូមផ្ញើជូនអាយន្តោមលោកជំទាវអភិបាលខេត្តរាជធានីកន្លងទៅនេះខ្ញុំបានផ្ដល់នៅអំណាចពិតប្រាកដមួយសម្រាប់ខេត្តរាជធានីខេត្តទាំងអស់ដែលនឹងមានអំណាចបិទបើកចំពោះករណីនានាការជប់ជុំឬក៏ពិធីអ្វីមួយនៅក្នុងខេត្តដែនដីរបស់ខ្លួនខ្ញុំពិនិត្យឃើញថាមានខេត្តរាជធានីខេត្តមួយចំនួនក៏បានចាត់វិធានការដូចជាការផ្អាកការជប់ជុំការរៀបចំមន្ទីរពិធីការជាដើមប៉ុន្តែក៏មិនតាន់ឃើញនៅខេត្តខ្លះដែលមិនតាន់បានចាត់ចែងការដែលខ្ញុំទុកសិតបែបនេះគឺដើម្បីពោលស្ថានភាពវាមិនដូចគ្នាទេរវាងពីខេត្តមួយទៅកាន់ខេត្តមួយប៉ុន្តែឥឡូវនេះយើងបានសង្កេតឃើញថារាល់ការរៀបអពាហ៍ពិពាហ៍តែងកើតឡើងនៅហានិភ័យដោយជាករណីថ្មីថ្មីគឺកើតឡើងនៅក្នុងខេត្តតាកែវហើយក៏មានការអ្នកដែលទៅចូលរួមសិក្សាពីកន្លែងមួយទៅកាន់កន្លែងមួយដូច្នេះបញ្ហានេះជាបញ្ហាដែលសូមឲ្យបណ្ដាខេត្តធ្វើការពិចារណាអំពីការបិទការផ្អាកការរៀបចំណាមួយតាមសេចក្តីសម្រេចរបស់ខេត្តខ្ញុំគិតថារឿងនេះគឺជារឿងប្រគួរទៅត្រូវបានពីនិតបានមកចត់ហើយដាក់ចេញនៅវិធានការអង្គរកសុំចិត្តប្រជាពលរដ្ឋរបស់យើងមេត្តាយោគយល់ហើយឡើយនេះក្រណ្ដករណីតកែវមួយគឺត្រូវបិទអស់សាលាប្រមាណទៅហើយហើយតើវានឹងនាំទៅដល់ហានិភ័យមួយហើយបើយ៉ាងណាទៅទៀតរឿងនេះខ្ញុំបានប្រគល់សិទ្ធិទៅដល់ហើយរំលោកពីរួចស្រេចទាំងហើយនៅឡើយតែបញ្ហាអីដំលោកជំទើចេះប្រើប្រាស់នៅសិទ្ធិដែលខ្ញុំបានផ្ដល់នោះរបៀបណាទៅប៉ុណ្ណោះការបើកអគារការបិទអគារបិទតំបន់ខ្លះឬក៏បិទការជប់ជុំនេះខ្ញុំបានប្រោលជូនហើយអញ្ចឹងឥឡូវសូមពិនិត្យមើលកន្លែងណាដែលមិនតន់មានវិធានការមកជាប់សូមស្នើយកចិត្តទុកដាក់ព្រោះថាឥឡូវនេះគឺដូចជាករណីតែនៅភ្នំពេញទៅសិកានៅអ្នកនៅខេត្តហើយអ្នកនោះផ្ទុះខ្លួនឯងកើតវិជ្ជមានកូវីដ19គឺជារឿងមួយដែលប៉ាល់សង្កត់ថាកាលាប្រទេសចឹងទេអពាហ៍ពិពាហ៍គួរត្រូវបានផាហើយបើសិនជាធ្វើក្នុងរង្វង់សែនព្រេនជាបដាសិនសិនក៏អាចធ្វើទៅរួចដែរព្រោះមានទម្លាប់ការធ្វើបែបនេះគឺឲ្យសែនព្រេនក្នុងពិធីទូចតាចនៅក្នុងគ្រួសារហើយចាំរៀបការនៅពេលក្រោយក៏មិនតន់យឺតពេលដែរហើយខ្ញុំគិតថាប្រពៃណីទំនៀមទម្លាប់របស់យើងក៏មិនប្រកែកប្រកាន់ជាមួយនឹងរឿងនេះទេសូមបីតខ្លួនខ្ញុំការចំណន់ពលពតគ្មានរកគ្រូអាចារ្យគ្មានអាចារ្យគ្មានអ្នកដឹកដៃគ្មានភ្លេងគ្មានផ្លត់ក៏ប៉ុន្តែទីចុងពតខ្ញុំរស់នៅជាមួយប្តីប្រពន្ធខ្ញុំរហូតដល់តកកូនតចៅប៉ុន្តែមានអពាហ៍ពិពាហ៍ខ្លះក៏ក្រេង
แต่ประมาณทางประมาณไงพ้องประมาณใครหรือประมาณชนะพ้องกับเมืองการเล่งละก็ในรูสายต่างหายจังเข้มกึศทางไปเชียวพรอดระบายยึงในขนมกะละเทศะนี่เมื่อการยุกยุลจำพวกการดอกบ้าดอกบานนั่งกับพวกการจังเข้มส้มสนาเอาอภิบาคใครที่ตุนีพวกการไปจารณาจะตึ้นนังการเจงบทบัญชีในการพระอาเที่ยวประสานในมกุลกาหรือวิธีสวยเซ็งเซ็งในองค์แคร์ขอการแคร์ตะบกลุ่นโดยแคร์มวยจมูกนั้นตามยมดังแคร์แคร์แคร์กระโปงที่กรงกรุงเป็นนั่งแคร์มวยจมูกเซ็งเทียบบานเธอรุ่นมาให้จังส่งไปนำลงเตี้ยพินัดมือนำไปหนังเรียบจำวิธีเรียบจำในลิขิตชุนตนังนำไปสนาสมการยุบยลปีสมณะวิจิตรประทัดเลือกปัญหาการพระเจ้าประสาสันในการเรียบมงคลการจะดำสมองคุณไอ้ดำดวงเตียวยกจะดักเตลือกปัญหาในพองหายสังคมท่าไอ้ดำดวงเตียวนั่งมาต่อนำไปอังพิวเนื้อวิจิตรชนโจรูมในขนมกาละเทศะดอลมาณีสมองคุณ